បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងនាំវីដេអូមួយដែលមកចែកជូនបងប្អូនអរគ្នាទស្សនាដោយសារនេះគឺជាវិធីសាស្ត្រមួយក្នុងការគ្រាវមាន់នេះគេយកតែមាន់ឈ្ងុយមកគ្រាវទេដើម្បីទទួលបានទិន្នផលខ្ពស់ហើយយកតែមាន់ដែលមានសុខភាពល្អក្នុងការយកមកគ្រាវមាន់ឈឺមាន់អីគេមិនគ្រាវទេដោយសារកាលណាដែលគ្រាវទៅធ្វើឲ្យវាចាញ់នៅជំងឺដោយសារតែវាមានជំងឺស្លាប់ហើយការគ្រាវនេះដែរគឺគេគ្រាវដើម្បីជាយកពងស្វះចេញពងស្វះមាន់ចេញហើយគេគ្រាវនេះគ្រាវចំហៀងបាទយើងគ្រាវចំហៀងគេមានឧបករណ៍គេទំនើបដែរក្នុងការគ្រាវនិងក្នុងការវះមុខរបួសតោះឥឡូវយើងមើលបច្ចេកទេសក្នុងការគ្រាវរបស់គ្នាដំបូងគេវះមកគឺហើយគេយកខ្សែអំបោះឆៅនឹងចងជាមួយនឹងឧបករណ៍គេហើយក៏ទាញបណ្ដាច់ពងស្វះនៅខាងក្នុងបាទគេឆ្កឹះមកលើពងខ្វះមកបាទផ្ដាច់មកហើយគឺគេយកពងស្វះចេញបាទនេះបាទឃើញទេបាទប៉ុណ្ណឹងរួចរាល់ហើយគឺគេមិនចាំបាច់ដេរទេគេលាបទឹកថ្នាំទៅគេអាចប្រឡែងមាត់បានហើយចំពោះឧបករណ៍នេះដែរបងប្អូនចង់បានយកទៅប្រើប្រាស់អីបងប្អូនអាចទាក់ទងមកខ្ញុំបានលេខទូរស័ព្ទមាននៅក្នុងអេក្រង់នឹងបាទឧបករណ៍ការគ្រាវមាន់នេះវីដេអូខ្ញុំមានតែប៉ុណ្ណេះសូមជម្រាបលា